សូមជួយមកទទួលនៅ
បរិពោគឺមហោការពេលត្រង់នេះហើយបើយើងយល់ចេះអូថាចេះខ្ញុំហើយដល់តែខ្ញុំគេដឹងថាយើងរៀបចំផតអូចឹងនិយាយមកមកពេលយើងលោកគ្រូអ្នកគ្រូអីអស់ជាអរិយហើយអូសាទរជូនណាជូនជូនណាជាហាពេលត្រង់នឹងជូនមកហើយផ្ដល់ប្រមាណទៀតរៀបចំអើប្រទេសរៀបចំទុកមួយចំនួនមួយចំណែកដល់សមាជិករៀបចំឲ្យជួបពីប្រសពហើយមួយចំនួនជូនដល់អាចទេបានគាត់សាងលោកគ្រូអ្នកគ្រូជាគណៈនៃនយោជាអនុរិះអញ្ចឹងណាអូចង់អធិស្ឋានទៅនយោបកាលគេអឺទៅមកយកគេនៅបាត់ទៅឯងពួកនោះឈឹងរ៉ៃខ្ញុំមិនបែរជាមកម៉ែធေါ်ខ្ញុំទេគឺលោកពុកខ្ញុំនឹងគាត់ត្រូវបងបកកើតអូកើតចប់បណ្ដាគេចប់និយាយទៅទៅគាត់គាត់បើអ្នកនាងរាជរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាបាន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 ប
ាជាជួយបានតាមសុខៈលក្ខណៈបាត់បីបាត់ព្រោះបាត់ទីដើមបាត់ទីជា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 ជ
បាទដល់ពេលវាយកទៅអបញ្ហាទេបញ្ហាទេហើយយកមកថ្ងៃទៅគឺគ្រប់ហើយស្វាក់ស្រងយើងនឹងមកថ្ងៃទៀតទៀតទៅបន្តចំណាទៀតអញ្ចឹងខ្ញុំរងបានចាំស្លាប់សាលាទៀតគេនេះហើយបើនៅថ្ងៃស្អែកថ្ងៃទៀតអូប្រកមកថ្ងៃនេះឯងអត់ផៅទេគុំទៅមកតាមមកទៀតញោមបងបងចឹងហ្នឹងបងជួយយកទៅមកទៀតហើយផ្ទះវិញហ្នឹងនេះយាយឡា